លើកយកអំពីពាក្យថាប្រឹងសាងល្អហ្នឹងហើយរឿងជីវិតរស់នៅប្រក្តីប្រចាំថ្ងៃរបស់យើងញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់តែងតែធ្លាប់ឮថាខ្ញុំត្រូវតែធ្វើល្អខ្ញុំត្រូវតែសាងល្អធ្វើអីអីគឺយើងនិយាយចឹងប៉ុន្តែពាក្យថាប្រឹងសាងល្អវាអត់ស្ូវមានទេព្រោះអីព្រោះមនុស្សយើងតែងតែមានផ្នត់កំណត់មួយថានៅពេលដែលចាស់បានចូលមកវត្តនៅពេលដែលចាស់បានធ្វើសេចក្តីល្អធ្វើអីផ្សេងផ្សេងតែតាមការពិតនៅក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យយើងនឹងប្រឹងធ្វើនៅអំពើល្អឲ្យហើយឃើញទេมันត្រូវរងចាំថ្ងៃស្អែកបានទេឃើញទេបើយើងរងចាំថ្ងៃស្អែកយើងអត់ប្រឹងសាងសេចក្តីល្អឲ្យខ្លួនឯងនៅក្នុងពេលនេះវាអាចហួសពេលទៅក្នុងថ្ងៃស្អែកហេតុអីបានថាអញ្ចឹងពីព្រោះពុទ្ធព្រះអង្គសម្ដែងថាគ្មាននរណាមួយដឹងសេចក្តីស្លាប់នៅក្នុងថ្ងៃស្អែកបានទេឃើញទេព្រះអង្គសម្ដែងអញ្ចឹងថាគ្មាននរណាអាចដឹងសេចក្តីស្លាប់ថានៅក្នុងថ្ងៃស្អែកបានទេអញ្ចឹងបើសិនណាជាយើងឡែងតែប្រឹងចាំថ្ងៃស្អែកបានខ្ញុំធ្វើល្អថ្ងៃស្អែកបានខ្ញុំថ្វាយបង្គំជូនបាយជូនទឹកឪពុកម្ដាយឬក៏ធ្វើអីដែលជាចំណែកនៃសេចក្តីល្អបានខ្ញុំធ្វើទានរសាសិលធ្វើសេចក្តីល្អផ្សេងផ្សេងនឹងគឺថាចាំថ្ងៃនេះចាំថ្ងៃនោះចាំឆ្នាំក្រោយចាំឆ្នាំនេះឆ្នាំនោះអញ្ចឹងទៅតាមក៏ពិតលទ្ធភាពដែលមានដែលអាចធ្វើសេចក្តីល្អគឺមានប៉ុន្តែដោយសារការរងចាំរបស់យើងនឹងគឺអាចខកពេលដោយញាតិញោមខ្លះគាត់ឡែងតែរវល់ក្នុងការចិញ្ចឹមកូនប្រពន្ធប្តីកិច្ចការងាររស់នៅប្រចាំថ្ងៃអញ្ចឹងគឺគាត់ថាអូយរវល់ហ่ะมันចង់ទៅធ្វើសេចក្តីល្អអីទេចាំឆ្នាំក្រោយអីទៅឬក៏ថាចាំខ្ញុំរៀបមង្គលការកូនរួចនៅសល់កូនបើឬក៏ចាំសងទ្រព្យសម្បត្តិដែលជាពាក់គេលុយជាពាក់បំណុលគេអីរួចចាំខ្ញុំធ្វើសេចក្តីល្អណាហ្នឹងគឺវាហួសពេលអញ្ចឹងជីវិតរបស់យើងដែលរស់នៅពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងវាស្ថិតនៅក្នុងសភាពមិនទៀងនិយាយនេះមិនមែនបានន័យថាបំភ័យនៃពុតបរស័ទយើងទេតែអាត្មាចង់និយាយអំពីរបៀបបែបផែននៃការរស់នៅរបស់យើងផ្នត់កំណត់របស់យើងច្រើនតែគិតថាធ្វើល្អនឹងរងចាំថ្ងៃនេះថ្ងៃនោះប៉ុន្តែបើពុតបងសំដែងថាសេចក្តីស្លាប់វាអត់ដឹងថាថ្ងៃស្អែកបានទេទាំងអាត្មាភាពទាំងញាតិញោមពុតបរស័ទហ្នឹងបើសិនណាជាយើងរងចាំនឹងដោយមិនបានធ្វើនៅអំពើល្អប្រឹងប្រែងសាងនៅសេចក្តីល្អឲ្យហើយទេហួសពេលហ្នឹងជួនកាលអាចដេកស្ដាយក្រោយនៅពេលដែលមានបញ្ហាខ្លួនអាចដើរមិនរួចឬក៏ខ្លួនចិត្តដល់ទាបនឹងមាននៅសេចក្តីស្លាប់មកដល់នឹងក៏នឹកឃើញថាខ្លួនអត់បានប្រឹងប្រែងធ្វើអ្វីដែលជាសេចក្តីល្អឲ្យខ្លួនឯងទេឃើញទេអាហ្នឹងឯងដែលជានាំឲ្យយើងនឹងមានភាពក្តៅក្រហាយមោម៉ៅកើតទុកមិនសុខចិត្តហ្នឹងហើយហើយទាំងដែលយើងសើមងថាក្នុងជីវិតយើងនឹងអត់បានសាងសេចក្តីល្អអញ្ចឹងទៅធ្វើឲ្យយើងនឹងមានការខាតនៅសេចក្តីល្អតាមក៏ពិតដើមទុននៃជីវិតរបស់យើងដែលយើងរស់នៅបានសុខមានទ្រព្យសម្បត្តិមានមរតកមាននៅសេចក្តីល្អដោយសារតែយើងសាងអំពើល្អពីមុនហៅថាពុពេនិងកតបញ្ញតានឹងបានសាងបុណ្យមកពីមុនធ្វើយើងមានទ្រព្យសម្បត្តិមានសេចក្តីសុខនឹងហើយអ្នកខ្លះទៀតអត់មានបុណ្យហើយកើតមកនៅក្នុងកំណើតភាពជាមនុស្សនេះអត់មានសេចក្តីសុខអីទេនឹងខ្សត់ទ្រព្យសម្បត្តិហើយមិនប្រឹងប្រែងធ្វើសេចក្តីល្អទេអាហ្នឹងស្ដាយកាន់តែខ្លាំងទៅទៀតនឹងឲ្យមកងងឹតទៅវិញក៏ងងឹតហើយអ្នកខ្លះមានទ្រព្យសម្បត្តិដែរប៉ុន្តែឡែងតែខ្វល់ខ្វាយក្នុងការចិញ្ចឹមជីវិតក្នុងការអីចឹងទៅភ្លេចសាងសេចក្តីល្អខ្លួនឯងទីបំផុតស្លាប់ទៅនឹងទៅទាំងប្រទេសហើយឈ្មោះថាអ្នកហ្នឹងមកភ្លឺហើយក៏ប៉ុន្តែទៅវិញមានភាពងងឹតដូច្នេះកុំឲ្យយើងមានភាពស្ដាយក្រោយក៏បីសាងសេចក្តីល្អទោះបីតិចក្តីច្រើនក្តីការធ្វើទានក្តីរសាសិលក្តីមិនមែនជារឿងប្រភពសំខាន់ចោតទៅលើថាខ្ញុំមានទ្រព្យសម្បត្តិខ្ញុំធ្វើជាអ្នកធ្វើបុណ្យឲ្យធំអស្ចារ្យហើយអាហ្នឹងបានថានេះទេតាមកពិតសេចក្តីល្អទោះបីជាបាយមួយចាននិងសឡមួយចានអ្វីដែលយើងមានរាប់បាតតែប្រសងអាហ្នឹងក៏ជាចំណែកនៃសេចក្តីល្អយើងអាចធ្វើបានតែមិនមែនចាំ
តើថាយើងមានទ្រព្យសម្បត្តិអីហោហែបានទៅធ្វើកើតទេឃើញទេអញ្ចឹងសេចក្តីល្អយើងសាងពីតិចតិចហ្នឹងទៅប្រឹងប្រែងនឹងមិនថាលះបង់អីទ្រព្យសម្បត្តិលះបង់ពេលវេលាហើយមិនប្រឹងប្រែងធ្វើការងារឲ្យមកធ្វើសេចក្តីល្អនេះមានន័យថាការងារក៏យើងធ្វើការគ្រប់គ្រងប្រពន្ធកូនប្តីជាការចាំបាច់ហើយតែយើងត្រូវតែមានការគ្រប់គ្រងអញ្ចឹងប៉ុន្តែកុំឲ្យភ្លេចសាងសេចក្តីល្អឲ្យខ្លួនឯងឲ្យបានច្រើនព្រោះជីវិតរបស់យើងយើងមកក៏តែឯងទៅវិញក៏តែឯងដែរអញ្ចឹងដើម្បីកុំឲ្យទៅតែឯងឯកោវាមានតែបុណ្យដែលជាមិត្តសេចក្តីល្អនឹងឯងដែលជាមិត្តជាប់តាមខ្លួនយើងអញ្ចឹងសូមពុតបតសັດប្រឹងប្រែងធ្វើសេចក្តីល្អហើយកុំរងចាំថ្ងៃនេះថ្ងៃនោះព្រោះអ្វីៗទាំងអស់មិនទៀងទេហើយយើងអត់ដឹងថាសេចក្តីស្លាប់មាននៅក្នុងថ្ងៃស្អែកឡើយអ្វីដែលយើងធ្វើសេចក្តីល្អបានថ្ងៃនេះយើងនឹកឃើញទៅយើងអត់សោកស្ដាយទេនៅពេលតែវាមានបញ្ហាអ្វីៗតាក់ទងក្នុងជីវិតក្តីក្នុងអ្វីផ្សេងៗដោយសារយើងបានសាងសេចក្តីល្អហើយគឺអត់មានភ័យអត់មានស្លុតអីទេអ្វីដែលយើងបានសាងសេចក្តីល្អទុកនៅក្នុងខ្លួនរបស់យើងអញ្ចឹងសំខាន់ណាស់អញ្ចឹងបានព្រះលោកឲ្យយើងប្រឹងប្រែងព្យាយាមធ្វើសេចក្តីល្អសម្រាប់ខ្លួនឯងបានច្រើននឹងពោអញ្ចឹងសូមជូនបណ្ដឹងទេថាក៏បីប្រឹងប្រែងធ្វើសេចក្តីល្អឲ្យខ្លួនឯងឲ្យហើយអញ្ចឹងទៅនឹងសម្រាប់ជីវិតយើងយើងកុំឡែងតែចិញ្ចឹមគេឲ្យភ្លេចធ្វើសេចក្តីល្អខ្លួនឯងអាហ្នឹងមិនបានទេពោព្រោះក្នុងដំណើរដែលត្រូវទៅគឺទៅតែឯងអញ្ចឹងអ្វីដែលយើងឯកោបើយើងខ្វះបុណ្យរងទុក្ខលំបាកវេទនាតែបើយើងបានសាងល្អនឹងមាននូវសេចក្តីសុខបននឹងជូនយើងបានទៅរកនៅសេចក្តីសុខក្តីចម្រើនតទៅទៀតបើអញ្ចឹងស្មារតីសូមលើកយកមកប៉ុណ្្នឹងទេសម្រាប់ពុទ្ធបរិស័ទយើងដែលរស់នៅនឹងប្រឹងប្រែងធ្វើសេចក្តីល្អឲ្យច្រើនឲ្យខ្លួនឯងផងដែរបើអញ្ចឹងសូមអនុមោទនា